នទឹកផ្លែឈើហុនលីរសជាតិកូលេននិងរសជាតិផ្លែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2000រៀលតែប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666ទឹកផ្លែឈើហុនលីរសជាតិកូលេននិងរសជាតិផ្លែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2000រៀលតែប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666ខ្ញុំមូសញ៉ាក់